អ្នកទាំងអស់គ្នាមានដៃឆ្ងល់ទេថាអក្សរ C ពេលខ្លះគឺមានសំឡេងដូចអក្សរ K គឺដូចជាពាក្យថា cat ហើយពេលខ្លះទៀតគឺមានសំឡេងដូចអក្សរ S គឺដូចជាពាក្យថា city ចុះយើងអាចដឹងទេថាពេលណាអក្សរ C មានសំឡេងអក្សរ K ហើយពេលណាអក្សរ C មានសំឡេងដូចអក្សរ S អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នា Let's goប្រសិនបើអ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់ថាតើពេលណាអក្សរ C ស្មើនឹងសំឡេងពេលណាអក្សរ C ស្មើនឹងសំឡេង ឬក៏បាទអក្សរ K អញ្ចឹងវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាប្រសិនបើអ្នកទាំងអស់គ្នាអត់ធ្លាប់ឆ្ងល់ទេវីដេអូនេះក៏សម្រាប់អ្នកទាំងអស់គ្នាដែរអញ្ចឹងឥឡូវគឺយើងចាប់ដើមបាទថាតើពេលណាអក្សរ C បាទមានសំឡេងដូចទៅនឹងបាទសំឡេងអក្សរ S ឬក៏ណាអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលទៅលើបាទពាក្យ3ហ្នឹងដែលខ្ញុំឲ្យជាឧទាហរណ៍មានដូចជាពាក្យថា face មានដូចជាពាក្យថា city or city ហើយនឹងពាក្យថា cycle ណា cycle អញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ឬក៏ចាប់អារម្មណ៍ទៅលើអក្សរដែលនៅបន្ទាប់ពីអក្សរ C ដូចជាពាក្យថា face អញ្ចឹងអក្សរដែលនៅបន្ទាប់ពីបាទអក្សរ C គឺជាអក្សរ E ហ្នឹងហើយ E ហើយពាក្យបន្ទាប់ city បាទអក្សរដែលនៅបន្ទាប់ពីអក្សរ C គឺជាអក្សរ I អូខេហើយចុងក្រោយពាក្យថា cycle គឺអក្សរដែលនៅបន្ទាប់ពីអក្សរ C គឺជាអក្សរ Y អូខេអញ្ចឹងខ្ញុំចង់បាទឲ្យជាការថាកលឹះបាទទៅដល់អ្នកទាំងអស់គ្នាថានៅពេលដែលអ្នកទាំងអស់គ្នាឃើញបាទអក្សរ C ហើយនៅបន្ទាប់ពីអក្សរ C ហ្នឹងគឺជាអក្សរ E អក្សរ I ហើយនឹងអក្សរ Y អញ្ចឹងអ្នកទាំងអស់គ្នាបាទអាចអានបានណាអ្នកទាំងអស់គ្នាអាចយល់បានថាអក្សរ C កន្លែងហ្នឹងគឺបាទសំឡេងដូចអក្សរ S អញ្ចឹងគឺណាបាទយើងអានថា face city cycle អញ្ចឹងខ្ញុំឲ្យជាឧទាហរណ៍បន្ថែមទៀតដូចជាពាក្យថា scent ឃើញទេ CE scent dance or dance បាទ CE ឃើញទេcircle ឃើញទេ C ហើយនឹងអក្សរ I circle ហើយមួយទៀតគឺ cinema ឃើញទេ CI អូខេហើយបាទ CY មានដូចជាពាក្យថា cyclo បាទ cyclo យើងណាអូខេបន្តមកទៀតបាទចុងក្រោយគឺ science គឺតកតងពណ៌ណាពណ៌ science អូខេអានថា science អូខេអញ្ចឹងយើងឃើញ CY អញ្ចឹងឥឡូវយើងបាទទៅបន្តមកទៀតថាតើពេលណាអក្សរ C មានសំឡេងដូចបាទអក្សរ K ឬក៏សំឡេងគឺងាយមែនទែនខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាបានថាក្រៅពីបាទ E I Y អានេះនៅពេលដែលអ្នកទាំងអស់គ្នាឃើញអក្សរ C ហើយប៉ុន្តែនៅបន្ទាប់ពីអក្សរ C ហ្នឹងមិនមែនជាអក្សរ E មិនមែនជាអក្សរ I ហើយមិនមែនជាអក្សរ Y អញ្ចឹងអក្សរ C កន្លែងហ្នឹងគឺវាមានសំឡេងអានេះសំឡេងដូចអក្សរ K អញ្ចឹងដូចជាពាក្យថា cat អញ្ចឹងនិយាយ CAT អញ្ចឹងបន្ទាប់ពីអក្សរ C គឺ A ឃើញទេពាក្យថា come ឃើញទេ come អញ្ចឹងបន្ទាប់ពីអក្សរ C គឺជាអក្សរ O ឃើញទេពាក្យថា cut អញ្ចឹងបន្ទាប់ពីអក្សរ C គឺជាអក្សរ U អូខេហើយមួយទៀតគឺនៅពេលដែលយើងយកអក្សរ C ហ្នឹងទៅ blend គឺនៅក្នុងភាសាខ្មែរយើងគេហៅថាប្រកបត្រួតជើងណាបាទយកទៅបាទប្រកបចេញជាជើងជាអីណាដូចជាពាក្យថា climb អញ្ចឹង climb ហ្នឹងគឺយើងឃើញបន្ទាប់ពីអក្សរ C គឺ L អញ្ចឹងសំឡេងណាហើយបាទមួយទៀតខ្ញុំចង់ឲ្យជាឧទាហរណ៍បាទមួយទៀតចុះគឺ crop អូខេ crop អញ្ចឹងពាក្យហ្នឹងគឺបាទយើងឃើញ CR ណាអញ្ចឹងយើងអានថា crop អញ្ចឹងតាក់ទងទៅនឹងបាទមេរៀនដែលខ្ញុំចង់ចែករំលែកបាទឬក៏កលឹះខ្លីៗដែលខ្ញុំចង់ចែករំលែកអ្នកទាំងអស់គ្នាគឺមានតែប៉ុណ្្នឹងសង្ឃឹមថានៅពេលដែលអ្នកទាំងអស់គ្នាមើលវីដេអូនឹងហើយអ្នកទាំងអស់គ្នាអាចសម្គាល់បានថាពេលណាអក្សរ C ស្មើនឹងអក្សរបាទ S ឬក៏ ពេលណាអក្សរ C ស្មើនឹងអក្សរ K ឬក៏ K អញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹង Until next time be safe I'm out peace out